It is like ping pong. I hit one, and then you... What the? My ping pong. Where were you born? In Squamish. បាទសួស្តីបងប្អូនសូមជម្រាបមកទីហើយខ្ញុំបាទរ៉ាឌីហ្នឹងហើយខ្ញុំពុជជាម្ចាស់ Channel Pro Cambo ហើយ Pro Cambo ក៏ជា Channel មួយសម្រាប់បងប្អូនជួយមើលកុនទៅទស្សនានៅកុនហើយឬមួយក៏មើលតាម website អីហើយអត់យល់អីហ្នឹងគឺអាចបកមកមើល Pro Cambo វិញបានហើយ Pro Cambo ក៏មានការ reaction រឿងថ្មី review រឿងចេញថ្មីនិង breakdown ផងដែរអូខេថ្ងៃនេះខ្ញុំធ្វើការ reaction រឿងថ្មីហើយរឿងមួយហ្នឹងខ្ញុំយកចេញមកពី Netflix ហើយខ្ញុំសូមណែនាំរឿងមួយហ្នឹងដែរចូលចិត្តមើលកុនបែបស្នេហាហ្នឹងហើយកុនបែបស្នេហាគឺមើលរឿងនេះត្រូវមកពួកអីរឿងមួយនេះគឺខ្ញុំរីកមិនថាអាចមើលនៅផ្ទះបានហើយមើលតាម Netflix គឺវាបែបហ្មងវា quality អីគឺមើលជិះមកគឺអាចចូលអារម្មណ៍ចូលតួតាមរឿងហ្នឹងបានណាប៉ុន្តែរឿងហ្នឹងគឺខ្ញុំអត់បានមើលដែរព្រោះគេចំចេញ trailer ហើយខ្ញុំក៏បាននាំយក trailer មកចាក់ផ្សាយធ្វើ reaction ឲ្យអ្នកនរខ្ញុំមើលចឹងទៅព្រោះថាខ្ញុំក៏អត់បានមើលដែរហើយចាំតើមើលអស់គ្នាថាលេងឯណាតោះចឹងយើងតើមើលអស់គ្នាថារឿងមួយនេះវាមិនខ្លះហើយមិញខ្ញុំបានប្រាប់ចំណងជើងនៅ Facebook បាទនេះរឿងមួយហ្នឹងគឺមានចំណងជើងថា The half of it ចាំមិនថាពាក់កណ្ដាលស្អីគេទេចឹងតោះយើងទៅមើល officer trailer វិញទាំងអស់គ្នាហ្មងទៅតោះI live in Squamish with my dad. I run a business. Writing essays for people. I guess I just never thought I'd need anything else. Hey! Mama! $10 for 3 pages. No, I'm not trying to cheat. What's this? A letter. Maybe to make me sound smart. Dear Astro Boys, I'm in love with you. Oh! This is about to make you smile.I will lead you. Yeah, I know. You want a letter about love? I'll write you a letter about love. Hey! She wrote back. We can do this. Ask her to hang out. Come on, dude. Come on. Man's like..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 . I get never when you close. Conversation is like ping pong. I hit one, and then you... What the? Why ping pong?Where were you born? In Squamish. What do you like about Squamish? I've never been anywhere else. Me neither. What do you like about Aster? She's pretty and smart. What else do I like about her? I don't know. How her eyes are brighter than yours. You can live in the ocean of her thoughts. She really knows. I'm so stupid. I just meant... You like Aster? This spring...Suck to have to pretend to be not you your whole life. I gotta go. No, wait. Leave the choo-choo! Tom, cúp đường thơm hòa. Not every love story. You know what it's like to finally meet someone your age who gets you? It's a romance. Love, it's not finding your perfect half. It's the trying Tom. And reaching and failing.Really sad, man. This is sad. No, you don't. He's beautiful, her. Her, yeah. Here she is. Here she could be. The heart of it. Netflix, ngay tí. Mùi, oh, ngay tí mùi khai phèm. Nâng này, chập tầm đăng ấy. Chắc thì sao mà những mưa toàn dốt.មានអ្នកមើលយល់ឲ្យជួយកម្មខាងក្រោមមកនឹងឲ្យចង់នឹងបន្ថែមទៀតមានតែចាំមើលថ្ងៃមួយទៅចិត្តដល់ឲ្យវាមិនយូរហើយក៏មិនឆាប់ដែរគៀកគៀកគ្នាទេតាពីទៅដល់ហើយថ្មិចបាក់ស្មិចបាក់ដល់ហើយអញ្ចឹងអាចទៅមើលរឿងណាដែលចេញមុននឹងទៅមើលដែរមើលរឿងដែលខ្ញុំរីកមិនមុននឹងដែលខ្ញុំធ្វើវីដេអូ reaction មុននឹងទៅហើយចាំមកមើលរឿងនេះក៏បានដែរហ្នឹងហើយឥឡូវយល់អ្នកនេះយល់មិនដែរមិញហ្នឹងបើសិនជាយល់ជួយកម្មប្រាប់ខាងក្រោមមកព្រោះមិញហ្នឹងខ្ញុំមើលអត់យល់មកអត់តាន់ហើយវារៀងបៀបថាខ្ញុំនិយាយមិញហ្នឹងត្រូវខុសហ្នឹងហើយអាចខមមិនខាងក្រោមមកបានអញ្ចឹងចាប់ដំណឹងហើយវីដេអូមួយហ្នឹងហើយខ្ញុំធ្វើវីដេអូមួយនេះឡើងជ្រើសរើសរឿងមួយហ្នឹងឡើងគឺសម្រាប់អ្នកចូលចិត្តមើលកុនហ្នឹងហើយអញ្ចឹងមិនមែនថាអ្នកមើលកុនទេអ្នកអត់ចូលចិត្តមើលកុនទេក៏ប៉ុន្តែ
លក្ខណៈថាចង់ដឹងរឿងស្នេហាចង់ដឹងរឿងគេលេងស្រឡាញ់គ្នាមិនខ្លះអីចឹងណាអានេះៀបថាយើងទៅមើលអារម្មណ៍គេៀបរ៉ូមែនទិកៀបថាការបង្កើតស្នេហាៀបថាជីវិតអ្នកមានតើអីមានអត់នៅខាងក្រៅហើយនឹងជីវិតអ្នកដែលស្រឡាញ់គេហ៊ានសារភាពអីហ្នឹងលក្ខណៈទុករហូតមកអីចឹងណាចឹងអាចមើលកំដររ៉ូមបានហើយឆ្លៀតឱកាសហ្នឹងដែរគឺថាយើងអត់បានជិះប្រទេសទេយើងសង្ឃឹមប្រទេសដែរយើងប្រកាសជាអប់សុកហើយយើងទៅមើលរឿងចឹងចឹងអីទៅវារំសាយអារម្មណ៍យើងដែរវាធ្វើឲ្យយើងមានអារម្មណ៍ថាសុបាយចិត្តអារម្មណ៍ស្រឡាញ់អារម្មណ៍ទីថាវាបំបត្តិទុកកង្វល់ឲ្យយើងណាបើថាយើងទៅមើលទៅរឿងកំ plaign កំ plaign ពេកចឹងកាវាមិនកំ plaign ឲ្យយើងសោកទេអារម្មណ៍យើងអត់ល្អទៅមើលទៅមើលរឿងកំ plaign ក៏វាមិនចូលដែរចាំមើលរឿងចឹងចេះអីអាចនឹងវាធូរលងវាថាឲ្យយើងសឹមតាមវាហ្នឹងទៅមិនសំអីផ្សេងមិនសំអារម្មណ៍ណាវាថាយើងលងអារម្មណ៍តាមរឿងហ្នឹងឯណាមិនកុំច្រឡំអូខេអញ្ចឹងខ្ញុំមានប៉ុណ្្នឹងឯងសម្រាប់អ្នកមកថ្មីអត់តមក like page ខ្ញុំទេអត់តមក subscribe YouTube ខ្ញុំទេកុំភ្លេចជួយ like subscribe YouTube ខ្ញុំផងហើយបើសិនជាជួយចុចផុសមួយហ្នឹងវីដេអូមួយហ្នឹងកុំភ្លេចជួយ like comment share មួយផងហ្នឹងហើយខ្ញុំជឿនិយាយទៅតាដាក់ខ្លួនមិនធ្វើតាមទេអញ្ចឹងជឿនិយាយទៅក្លោបានថ្ងៃណាមួយគេចិត្តល្អគេជួយ like តាម subscribe តាមអីចឹងទៅអូខេអញ្ចឹងមានប៉ុណ្្នឹងឯងចាំជួបខ្ញុំមួយអខរទៅបាយ